បាទសួស្តីពុកម៉ែបងប្អូនបាទគូដណ្ដើមពៀនវគ្គផ្ដាច់ពាត់បងប្អូនបាទកីឡាករបង្គោលក្រហមឈួន4បាទទម្លាក់ណាំឈៀវគុណខ្មែរបាទរីឯបង្គោលខៀវបាទពេជ្រសុខីមទម្លាក់យកយៈផ្លែបាទបងប្អូនបាទទស្សនាវីដេអូពេញទាំងអស់គ្នាតើកីឡាកររំណាតបាទដណ្ដើមបានពានរង្វាន់ទឹកប្រាក់6លានរៀលបងប្អូនបាទរីឯអ្នកចាញ់បានបាទ4លានរៀលបងប្អូនបាទតោះទស្សនាទាំងអស់គ្នា បាទសូមគោរពជំរាបសួរបងប្អូនបាទគូដេកគូដណ្ដើមពានបងប្អូនបាទបាទគូក្រហមនោះបាទទម្លាក់បាទញ៉ាំឈៀគុណខ្មែរបាទ អាច គូ ជួយបាន គូ ជួយ នេះបាទ រៀនហើយបាទស្នា ទម្លាក់ ជុំជុំ បាទ គាត់យូ ទម្លាក់ផ្លែបាទបងប្អូនបាទឡើងមកប៉ះជើងគ្នាបាទវគ្គដៃព្រាត់ បាទទឹកទី1បង្គោលក្រហមឈួត4បង្គោលខៀវបាទបើសុធីមសុធីមលេងបានដៃ បាទគូនេះដណ្ដើមពានបងប្អូនបាទ បីទឹកទេសម្រាប់ គូ ទឹក គូនោះ ទី ទម្លាក់បាទញ៉ាំឈៀគុណខ្មែររីឯពេជ្រ បើសុធីម ទម្លាក់បាទ ចូលលេងវាឈួត4ចូលដៃដល់ពេជ្រធីមជុំគុំឈួត4ជុំគុំឈួត4 បាទ អូបាទឈួត មួយទេគ្រីហើយបងប្អូនបាទញ៉ាំឈៀគុណខ្មែរ ខេមរាមា អូឈួន4បងប្អូនអធិស្ឋានបាទបង្គោលក្រហមហើយបង្គោលខៀវនោះពេជ្រសុខីម ពីដៃ ទស្សនារបស់នេះ បាទជុំទី1នៅទី2ឆ្លងកាត់3ទឹកពេ ហើយស្ដាំ ជ្រធា ពេជ្រសុខីម បាទតន់មួយជើងរបស់ពេជ្រធី ឆ្វេងស្ដាំឆ្វេងខាងលើ អ អូយ ត់ចេះជឿសម្រាប់ជឿមួយទៅមិនដឹងបាទអត់ឃើញទេ ចំកងពីរអូយចូលពេញបងប្អូនពីគោខៀវអា បាទអ្នកអ្នកតន់ជើងក្រោមបាទពីជឿមួយវាយលើពេជ្រធីគុកជឿមួយ បាទ ជឿ ឈៀវ ជឿមួយ ឈួន4ព្រេកពោះជាងទីបងប្អូនបាទតែមិនអុយទេ តន់មួយជើងរបស់ពេជ្រធីបាទដាក់ចំទួវា ចំតរបៀបពីឈួន4បាទ លោក ស្ដាំម្ដាយពេជ្រសុខីម ហេស្ដាំពីពេជ្រធីដាក់មួយជើងបីទឹកតែទៅដល់ស្ដាំទី2បន្ថែមលឿនមានរង្វាន់កំពុងតែរងចាំជាមួយនឹងទឹកប្រាក់បាទលោកភេស្ដាំដាក់មួយជើងដល់ពេជ្រធីភេស្ដាំបច្ច័យដល់ពេជ្រធីដល់មួយជើងជើង4ខាងទៅមានពេជ្រធីមួយពីររបស់ពេជ្រធីជំនុំជើង4ដាក់មួយជើងដល់បាទពេជ្រធីស្គីបបាយឆ្វេងស្ដាំលោកភេស្ដាំចោលដៃជើងកងជើង4អត់ធ្វើព្រោះចេញលោកញ៉ាំដល់ចាំញ៉ាំបាយអរគុណដល់ខេមរាវីមួយដៃដល់ឈុត4ល្អណាស់ដល់ក្រៅពីឈុត4ពីរដៃមួយដៃសងវិញជុំគុំ អូយបាទឈួន4 វេស្នាមពីពេជ្រធីជុំវាយពីរដៃជុំគុំឈុត4ប្រាក់ដៃទៀតអូដល់តែផ្នែកការឈុត4ដល់ពេជ្រធីវាយសងពីដៃវិញឈុត4បាទប្រាក់មួយជើងពេជ្រធីវាយបានដៃពីរដៃលោកជ្រែដល់ឈុត4ខាងទៅមានអពេជ្រធី ចប់ទឹកទី ចប់ទឹកទី1 1ទឹកទី បាទទឹកពីរ ទឹកពីរបាទគូដណ្ដើមពាន និងឈួន4ម្ចាស់ពានបានទៅលើកីឡាកររងណាទៅពេលទៅទៀតជុំគោរបស់ឈួន4ពីដៃរបស់ពេជ្រគីប្រងដៃទៅមួយដៃបង្កាត់ដៃរបស់ពេជ្រគីលោកឆ្វេងរបស់ឈួន4មួយដៃរបស់ឈួន4ពេជ្រគីចូលបាទជុំគីលឿនទៀតឈួន4បន្តិចតែដៃពីលឿនលឿនអត់ជាប់ចូលមួយដៃដល់ឈួន4លោកភ្លេងគាត់ក្រៅពីពេជ្រធីពេលស្ដាប់ទៅមកមួយពីរមួយពីរ អូយអូយបាទបាទឈួន4លេងហើយបាច់សនទឹក មួយជើងជើង4គាត់មួយជើងមកពេជ្រធី ស្ដាំម្ដាយពីរអូយចូលពេញហើយបង ជុំ ប្អូន គងជើង4វាយបានដៃទៀតពេជ្រធីតាមចូលតាម បាទ ចូល ជួន4បងដែរបាទ ចូលដៃពីរដៃ ជុំគង់ក៏ម្នាក់ផ្លែបាទពេជ្រពីលើដៃជួនមួយដូចជង្គង់លោកជុំដឹកពីពេជ្រពីហើយស្នាមរស់ពេជ្រពីមួយដៃទៀតអស់ជួនមួយជុំគង់ជួនមួយជុំគង់ពេជ្រពីរក្សាជួនមួយហើយស្នាមរស់ពេជ្រពីចូលដៃសោជួនមួយជួនដល់ជង្គង់ បាទតាមចូលពីពេជ្រពីបន្តទៀតមួយធ្វើរបស់ខ្ញុំហើយស្នាមជុំគង់ជួនមួយតបទៅជើងរបស់ពេជ្រពី ចូលដៃរបស់ពេជ្រគីមលោកជួយស្រាមទៀតចូលដៃរបស់ពេជ្រគីមជុំគង់ជុំគង់បាទតាមចូលពីពេជ្រគីមតបបែរតាមជុំគង់ដាក់ជើងចូលធ្វើជុំគង់ជុំគង់ចាប់ដៃរបស់ពេជ្រគីមលោកបានឡើងជុំគង់ជុំគង់ទៅមកដល់ជុំគង់ពេជ្រគីមដើម្បីតែការមកជុំគង់ កែកបត់ អីមកជុំគង់ អូយពេជ្រគីមកែកបត់អត់ចូលទេវិញហ្មងបាទ ជុំបោះចូលនេះ អីយ៉ា បាទបញ្ញាបញ្ញារបស់ហាមគាត់បន្តិចបន្តក៏ហាមបាច់មួយគេចាជុំគង់ក៏ជុំគង់ចាក់កាច់ក៏ទៅជុំគង់ អូបាទ តែមកជើងបាយបានពីដៃដល់ពេជ្រជុំគង់ជុំគង់ដាក់មកជើងដល់ពេជ្រຕ້ອງไปไปการจุ่มไก่ไปทีจุ่มกงไปที អូយបាទ โจปีใดตะวันปีใด ចប់ទឹកទី ចាប់ទឹកទី ที่ได้จัดการพร้อมสำหรับนักปีคนไทยเป็นบัตรคลาที่นี่ បាទទឹកនឹងជីទឹកផ្ដាច់បត់ហើយបងប្អូនបាទគូទៅតាម จุ่ม ពៀន กงจุ่ม បងប្អូនបាទត กงไปทีบาลูกเทลักษกุลตามตัวลูกทุกคนไปทีโจปีใดมาชุมบุญโจซาวไปทีปีใดไปทีแทบจะเตือนเนี่ยไปที បាទឈុត4ថាវាយលើតិចមកប៉ះសាប៉ះសាខាងក្រោម ปีใดเราไปทีไปสามจุด ស្ដាប់ដៃចូលដែរ បាទព្រះខ្លាបាត់មិនស្អាតដូចគ្នាបាទមួយជង្គង់មួយដៃកូនដៃពីរដៃដល់ទៅមួយដៃចុងក្រោយ អូយ មួយបាយចុងដល់ពេលស្នាមតាមចូលពីពេលស្ទីជួនមួយថើថើយ ពុយសខេមដើរចូលជួយស្ដាប់ពីជួន4 បាទលើកដៃសុទ្ធសម្រាប់ពីដៃជង្គង់អត់ដល់ចេញជើងមកនេះក៏កែក៏អត់ដល់ចេញដែរ 2គូស បាទពីរដងហើយបាទពីរដងហើយវាយខាងក្រោមបងប្អូនណា បាទ បើគេថាខ្ញុំគ្មានចេតនាទេបាទតែ ប៉ះ ប៉ះ ជួយ ជួយស្ដា ស្ដា ប់ មជុំកុំជួនជុំកុំពេញពីគោដៃ ជួយស្ដាប់ពេញសង្កេតអូយចូលពេញពេញចូលពេញ ពេ ពេញ ញពេញលោកបានឆ្លងតាមជួនទឹកបែបជួនដល់ជុំជួនបាទចាក់ទៅមានអបញ្ជីលោកបានបានដៃឆ្វេងស្ដាំដូចគ្នាតាមចូលជួនទៅលោកបានចូលដល់ពេញទីជុំកុំជួនបាទនេះនេះតាមចូលពេញទីលោកឆ្វេងដល់ជួន ទៅតាមចប់ជើងចប់ជើងមួយដៃទៅមកពីរដៃវិញទៅមកវិញខ្លួន បាទអូយទឹកនឹងទឹកផ្ដាច់ព្រាត់ហើយ ហូមដៃបាទតាមចូលមិនស៊ីដកជើងវាយលឿនឆ្វេងស្ដាំតាមមកមួយពីរទៅទៅជាមួយដល់ជើងតាមជើងមួយបាទពីរទៅពីរដាក់មួយជើងដើម្បីថ្លៃការរបស់ជើងមួយ បាទជាពីងពីងហ៊ូហើយស្ដាំតាមចូលពីពេជ្រគីមប្រកួតបន្តអត់តអត់នាទីទេបាទដាច់ប្រកដល់ពីងបាទមិនមែនបាត់ភាពទេដាច់ប្រកបាទជុំជុំជុំវិញមកជួនខ្លួនបាទចុះបាយឲ្យខ្លាំងនេះ ចប់ទឹកទី ឆក់ទឹកទី3ហើយ បាទលទ្ធផលទៅដល់ការ 3បាទសូមអរគុណ កីឡាករបង្គ